ជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានសង្យោគនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាពុទ្ធោក្មេងប្រុសម្នាក់សុំឡានគេជិះពីប៉ោយប៉ែតមកភ្នំពេញរកបងប្រុសដោយសារតែឪពុកចង់បាន បាទបាទធ្វើអ្វីទៅបាទបាទមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមFacebookបង្ហាញនៅក្តីអាណិតជាខ្លាំងបាទដោយនៅវេលាម៉ោង12:31នាទីបាទនៅថ្ងៃទី18ខែសីហាឆ្នាំ2021មានករណី រហូតដល់ក្មេងប្រុសត្រូវសំរុតយន្តគេជិះធ្វើដំណើរពីប៉ោយប៉ែតមករកបងប្រុសដែលបាទទាំងដែលមិនដឹងថាបងប្រុសធ្វើការនៅទីតាំងណាសោះបាទក្នុងក្រុមភ្នំពេញបាទដោយឡែកតាមរយៈករណី Facebook ខាងលើក៏បានសរសេររៀបរាប់បានដំណើររឿងរបស់ក្មេងប្រុសមកខណៈដែលជួបនៅស្ពានអាកាស 7 មករាបាទគឺគាត់មានការហត់ហាវ បានហើយដើរស្បែកជើងបាទដើរគ្មានស្បែកជើងបាទដើរគ្មានស្បែកជើងបាទគ្នាដើររកបងបាទដើរធ្វើការនៅភ្នំពេញបាទប្អូនថារបងគេធ្វើការនៅមីហលបាទឈ្មោះបងប្រុសរាត្រីបាទអញ្ចឹងបើបានឃើញបាទសូមជួយមករកគ្នាផងបាទម្ដាយមានប្តីចង់បាទដេញគំរាមឲ្យគាត់ចេញពីផ្ទះបាទមិនចេញបាទនឹងសម្លាប់ចោល បាទទើបគ្នារត់មកដល់ទីនេះបាទសុំគេឲ្យជួយបាទរត់ពីប៉ោយប៉ែតបាទសុំឡានគេជិះមកភ្នំពេញបាទទីតាំងដែលប្អូនទៅដល់បាទគឺស្ពានអាកាស 7 មករាបាទដូចនេះបាទសិនជាបងប្អូនបាទដែលជាអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានជួបបាទក៏ដូចជាបានស្គាល់បងប្អូនរបស់គេបាទសូមផ្ដល់ជាដំណឹងទៅកាន់គណនី Facebook ខាងលើផងបាទ បានចឹងគួរអនុញ្ញាតមែនតើបងប្អូនប្រុសធ្វើដំណើរតាំងពីប៉ោយប៉ែតបានមកដល់ភ្នំពេញបានសុំឡានគេជិះមកទេបាទហើយដើរគ្មានស្បែកជើងគ្មានអីទេបាទមើលក្នុងរូបភាពបាទឃើញតែយួរស្បងខ្មៅមួយបាទមិនដឹងថាមានស្អីក្នុងហ្នឹងនោះទេបាទហើយធ្វើដំណើរមករកបងប្រុសភ្នំពេញហ្នឹងអត់ដឹងថាទីតាំងបងប្រុសធ្វើការហ្នឹងនៅកន្លែងណាផងបាទអញ្ចឹងបើបងប្រុសបាទរបស់ប្អូននេះបានឃើញ បាទសូមមកជួយរកប្អូនផងបាទគួរឲ្យអាណិតណាស់បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុចឲ្យ share បាទដើម្បីឲ្យបងប្រុសរបស់ប្អូនបានឃើញផងបាទអរគុណបាទសូមជម្រាបលា